មហកាយសកានិគុណកែវ3ព្រះរតនាយតនត្រៃដល់ថ្លៃថ្លាព្រះពុទ្ធពធនិងប្រសង្ឃផ្ចង់សមាសិរសាខ្ញុំសូមនមហកាយសកាវអើយបន្ទីអើយអើយសូមថ្វាយបង្គំនិគុណដល់ព្រះកាយមហាក្សត្រសោយរាជហើយសម្បត្តិក្រុងដែនកម្ពុជាមានទុះសពិតរាជធបុនសំភីប្រជាឲ្យជ្រកមលុបគុណអើយកង្រណាអើយសូមថ្វាយបង្គំដល់សម្តេចព្រះរាជាក្សត្រីក្នុងសេអាយរិភាពទូទាំងដែនឯរដ្ឋាបតីអើយសណ្ដោកប្រោកករណាវរៈរាជឲ្យមេត្តានៃជាតិកម្ពុជាអើយគោរពសម្តេចតេជោមានបុណ្យខ្ពស់ជាមហាបរោះដ៏មហិមាតេជោមានបុណ្យខ្ពស់ជាមហាបរោះដ៏មហិមាកំឡាំងកាយចិត្តនិងហ៊ានបូជាដើម្បីធានាសន្តិភាពប្រជាជាតិខ្មែរទាំងប្រុសស្រីគោរពដឹងគុណជារៀងរៀបចូលរួមរសាសន្តិភាពសពសានរៀងរៀបនៅសពថ្ងៃខ្ញុំសូមគោរពចំពោះសម្តេចមហារដ្ឋសុភាធិការធិបតីខ្ញុំសូមគោរពចំពោះសម្តេចមហារដ្ឋសុភាធិការធិបតីប្រធានរដ្ឋសុភាអណត្តិថ្មី Thank you.
ោយក្តីគោរពដល់ខ្ពង់ខ្ពស់សម្តេចមហាបវរធិបបតីនាយករដ្ឋមន្ត្រីសង្សំយុះមហាបវរធិបបតីនាយករដ្ឋមន្ត្រីសាសំយុះជាប្រមុខដឹកនាំដល់ខ្ពង់ខ្ពស់កាជាតិខ្មែរល្បីឈ្មោះលើសកលលើរូបសម្តេចត្រង់ឯកឧត្តមមន្ត្រីរាជការនាយត្រួតពលសម្តេចត្រង់ឯកឧត្តមមន្ត្រីតូចធំនាយត្រួតពលអកញាមានងារជារៀងរាល់រົບដល់និមន្តមុខមន្ត្រីលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យលោកយាយលោកតាលោកប្រុសលោកស្រីលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យលោកយាយលោកតាលោកប្រុសលោកស្រីជាជនរួមជាតិឯរួមទឹកដីប្រៀបបានរួមដីជាមួយគ្នាជាតិយើងជាជាតិដ៏ចំណាស់ជំរាបប្រសាសដល់មីងមាសវណ្ណភូមិគឺជាតិកម្ពុជាល្បីកើបទីពេញសកលអច្ឆរិយភាពភាពអស្ចារ្យដែលដូនតាយើងបានបន្សល់យើងទទួលផលតកូនចៅគុណមើលប្រសាទនិងប្រាងប្រាសាលាចរិតក្នុងព្រៃជ្រៅគុណមើលប្រសាទនិងប្រាងប្រាសាលាចរិតក្នុងព្រៃជ្រៅសិល្បៈវប្បធម៌គង់វង្សនៅហើយនៅដំណើរកូនចៅមកសពបីថ្ងៃហើយខ្ញុំបាទរៀបរាប់ពីដូចផ្លិចខ្លួនភ្ជាប់នៅចុងជួនសុំលើកដៃរៀបរាប់ដូចផ្លិចខ្លួនភ្ជាប់នៅចុងជួនសំលើកដៃជូនក្តីរលឹកពីចម្ងាយលោកឪពុកអ្នកម្ដាយដែលទោះសណាពេលនេះកាយរូបនោះខ្ញុំបាទឲ្យសុំចូលខ្លួនជាមួយនឹមនួនស្រស់កញ្ញាសុំចូលខ្លួនជាមួយនឹមនួនស្រស់កញ្ញាមុខទូរទស្សន៍ជាផ្លូវការម្ដោះម្ដងខ្លឹមសាររបៀបនៃយាយសិនជាលឺបងរៀបមករាប់ណាមានភ័ព្វបីគប់និស័យបើបានលឺប្រាប់ពីបងរៀបរាប់ស្រីយាយមានភ័ព្វគប់និស័យអញ្ជើញផ្ដោះផ្ដងវិចារនឹងត្រឹកស្ដីឬមួយក៏ស្រីភ័យខ្លាចបងខ្លាចក៏បងតាមថយណែលោកអ្នកស្មានហ៊ានណាហើយខ្ញុំក៏មុំឯណេះកើតសៅមកអូនៅក៏មុំទៀតណែលោកអ្នកស្មានហ៊ានណាហើយខ្ញុំត
ើកុំមអែណេះកើតសៅមកខំរៀបចំខ្លួនមកជួបបងខ្លួនល្អងមិនខ្លាចប្របបងតែគ្រាន់តែរវល់ឆោចាំស្ដាប់លឺបងរៀបរាប់មកហោហែតែមានស្ដាប់ឬបងរៀមរាប់មកហោហែព្រោះដឹងថាបងមនុស្សពូកែស្ដាប់តែប្រស្នែលេងសំអាដៃបើទោះជាស្រីខ្លីបញ្ញាតែថាសុំប្រាប់ទៅប្រងថ្លៃឡោនព្រាមណែបើទោះជាស្រីខ្លីបញ្ញាតែថាសុំប្រាប់ទៅប្រថ្លៃនាងខ្ញុំមុំមិនខ្លាចបងអើយចំណាប់ពីហើយខ្លាំងពីងសំដីច្រៀងឆ្លងឆ្លើយអើយក្តិចបាត់ចលោតៃតូនតំណងចង់ខឹងឯនឹងបងហើយបាត់ទៅជាឡោតៃតូងទំនងចង់ខឹងនឹងបងហើយអ្នកនឹងខ្ញុំជាគូឆ្លងឆ្លើយអូនណៃប្រកាន់នៃបងទៅអីទៅតម្រងទៅបានជួបមួយខែមួយខូបជួបនឹងស្រីអ្នកយកកំហឹងមកធ្វើអីស្រីអីយើងកុំប្រកាន់គ្នាត្រង់នឹងសូមពីពរនីនាងខ្ញុំមិនបានប្រកាន់ខឹងកិច្ចត្រង់នឹងសូមពីពរនីអោបន្តែឲ្យដល់ពេលវេលាពុំងាររៀបខ្លួនមកជួបមកបងកញ្ញាអូនមានគោលបំណងតែថយដល់ថ្ងៃ9ខែកក្កដាកញ្ញាអូនមានគោលបំណងបនឲ្យដល់ថ្ងៃបានជួបបងនេះជាបំណងរបស់ងាស្រីរុក្ខង្គតិវាដ៏មានតម្លៃអើយតាមម្ដងអានេះព្រឹកនេះដល់វេលារុក្ខង្គតិវាដ៏មានតម្លៃប្រជាជនខ្មែរទាំងប្រុសស្រីរំពៃរួបរួមទាំងអស់គ្នាបងក៏ចាំមិនឯងក៏ចាំជឿខ្ញុំខ្ញុំកង្វល់ចង់សាងសួរភ្ជាប់ជាសំណួរភ្ជាប់ខ្លងក្លៀចង់សួរមិនអូនចង់សួរមិនខ្ញុំកង្វល់ចង់សាងសួរភ្ជាប់ជាសំណួរនៅខ្លងក្លៀតើបនរងខាំងនៃទីងវាឆ្នាំនិងប្រារព្ធនៅខែតណាជើញប្របមកមានប្រសាំងរៀបរំច្បាស់ច្បាស់តាមផែនការចាក់ជើញផែនការអញ្ជើញប្របមកមានប្រសាំងរៀបរំច្បាស់ច្បាស់តាមផែនការឲ្យបងប្អូនដែរបានទេសនាមិញពូយាយតាបានដឹងផងប្រាប់មកមកអីនេះអីនេះស្រី
សង្ងំចាំភារកិច្ចមិនផ្លិចភារកិវៈផ្ដោះផ្ដោចាមិនផ្លិចទេម៉ងស្រីសង្ងំចាំភារកិច្ចផ្លិចភារកិវៈផ្ដោះផ្ដងស្រីល្អនួនល្អបងឯណេះក៏មានបំណងពិពណ៌នាឆ្នាំនេះរាជរដ្ឋថាភិបាលនៃព្រះរាជាណាចក្រកម្ពុជាប្រពន្ធរុក្ខទិវាបំផុសឲ្យដាំឲ្យដើមរុក្ខាអូអញ្ចឹងឯងបងស្រុកត្រាំកក់កៃខែតកែវនគរលីបូនៅភូមិខ្នាអេចឹងឯងបងស្រុកត្រាំកក់ភូមិលីបូនៅឯភូមិខ្នាសម្តេចព្រះបរមនាថអង្គក្សត្រាព្រះអង្គយាងជាព្រះធិបតីអូយមែនឯងបងមានប្រមុខដឹកនាំជាតិជាន់ខ្ពស់ប្រសង់កុហកកៃរៀងមន្ត្រីនំជាតិជន់ខ្ពស់ប្រសង់កុហារៀងមន្ត្រីស្រីអើយអឺនស្រីជាពិសេសគឺក្រសួងកង្សកម្មរុក្ខាប្រមាញ់ឯនឹងនេសាទអូចាចាមន្ត្រីអើយអញ្ញាធមមូលដ្ឋានបានរៀបស្ថានីយ៍ទីលានស្អាតនេះជាចម្លើយពីឲ្យខ្ញុំបាទបានរៀបរាប់ជូនទៅស្រីប្រភេទកូនឆាបនណាដងសាំត្រូវយកទៅដាំលើផ្ទៃដីអើយចាំយកជំនឿប្រភេទកូនឆាបនដងសាំត្រូវយកទៅដាំលើផ្ទៃដីតើប៉ុន្មានប្រភេទតើឈើអ្វីដាំលើផ្ទៃដីបានក្រងទុកសាភ្ជាប់ចំនួនជួនតំនុកអើយទីនេះកំពុងរៀបតាមជួនតាមជួនបានបន់តាមបងរៀបរាប់ផ្សារភ្ជាប់ចំនួនជួនតំនុកដែលអង្គពិធីបានក្រងទុកថ្ងៃមុខកូនចៅអាស្រ័យផលតាមមកបងចាំស្គាល់បានចោតសួរមកមេព្រៃពិតជាឆ្លៀសវៃហើយប៉ិនឆ្ងល់អេចាបងកូនអើយបានចោតសួរមកមេព្រៃពិតជាឆ្លៀសវៃហើយប៉ិនឆ្ងល់ខ្ញុំឯណេះបណ្ដោះដោយផ្ទាល់ខំអីត្រូវតល់សំណួរអីអ្នកខ្ញុំអ្នកបណ្ដោះដល់ខ្លាដល់ថាបងឲ្យបង្កាយអើយថ្ងៃទី9កក្កដាអើយរដូវវស្សាមានភ្លៀងធ្លាក់អើយភ្លៀងធ្លាក់មិនដឹងថ្ងៃទី9កក្កដារដូវវស្សាមានភ្លៀងធ្លាក់មុនខែ7នារីរៈឃើញមានភ្លៀងធ្លាក់ជោគជុំដីចាំសុំឆ្លើយសាលោមើអំពីពូឈើបណ្ដោះថ្មីត្រូវយកទៅដាំលើផ្ទៃដីដែលស្រីសួរបងដែលឈើអីខ្លះទេចាំដាំតាមបងមានដើមមួយក្នុងមា
កងោកអន្តនេលអើយអ្នកឯងស្ដាប់ពាក្យបងឲ្យច្បាស់អើយតាមក្នុងកញូមកងោកកកផ្ដៀអ្នកឯងស្ដាប់ពាក្យបងឲ្យច្បាស់កនីនអន្តនេលប្រេងខ្យល់ខ្លះឲ្យផលរហ័សកៃត្រូវប្រើការត្រូវយកទៅដាំលើផ្ទៃដីដែលមានចំនួន3ហិកតាជាមានតម្លៃត្រូវប្រើការត្រូវបានរសានឹងដាំដោះកើដើមណាស្រីស្ងួនចំនួនកូនឈើរាប់ចម្រុះចាណាជាងបៃអាយពាន់ដើមណាស្រីស្ងួនចំនួនកូនឈើរាប់ចម្រុះដើមធ្នងកញូងផ្ដៀកកកាំងប្រេងខ្យល់កងោកអន្តនីលជារបាយការណ៍ប្រកាសតៃហើយបងមិនឆ្លើយប្រហាក់ប្រហែលអើយនេះជារបាយការណ៍ប្រកាសតៃហើយបងមិនឆ្លើយប្រហាក់ប្រហែលឥឡូវមកតិចចិត្តអស់ពេលដូចប្រហែលជាអ្នកនៅសង្ការនៅមែនបងទុកនីតិជូនទៅស្រីដើម្បីឲ្យអ្នកជ្រាបបញ្ហាទៅត្រូវទៅតែត្រូវសួរទៀតឬយ៉ាងណាអំពីកិច្ចការក្នុងពេលនេះកាលបងឯងដឹងថាតាំងពីដាំនៅ3ហិកតាក៏បងដឹងតាមពិតហើយឈ្មោះឈើបងឯងដឹងទាំងអស់បងជាបងឯងសួរខ្ញុំតើត្រៀមចម្លើយពីពោះថាណែជារបាយការណ៍ដែលប្រកាសពជាដែលខ្ញុំបានអត់អាចបលែបលំបានទេចាចុះបងឯងមិនក៏ដឹងតែខ្ញុំចង់បញ្ជាក់ប្រាប់ណែឯងបន្ថែមចេះចាបងហ្នឹងហើយពីពោះថាបុណ្យរុក្ខតិវីនេះគឺជាបុណ្យជាតិចាដែលរាជរដ្ឋាភិបាលយើងលោកបានយកចិត្តទុកដាក់ជាពិសេសគឺណែក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអូចាចាដែលលោកបានរៀបចំដោយតែបងបានជំរាបអូនថាមិនមែនដាំតែនៅតកែវនឹងទេចាគឺគ្រប់24 25ខេត្តក្រុងខេត្តក្រុងហ្នឹងហើយឲ្យតែមានដីដាំដុះគឺយើងអាចយកទៅដាំយកទៅដោះដើម្បីកូនចៅយើងអាស្រ័យផលទៅថ្ងៃអនាគតចាចាបងឥឡូវសល់ពេលវេលាតិចតួចគឺបងទុកឱកាសឲ្យអូនឯងឆ្ងល់កន្លែងត្រង់ណាអាចលើកគីចម្ងល់សួរបងបានណាអូនណាឆ្ងល់មែនតាបងបាទបើឆ្ងល់លើឆាប់សួរឆាប់ឲ្យសួរទៀតណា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 ចំណេះហើយមកយឺតទៅខាងហើយទៅអរគុណខ្ញុំអរគុណដល់ស្មានបងដែលមានបំណងផ្ដល់ចំណេះនាងខ្ញុំស្រីមុំអស់អីម្លេះបានជួបមនុស្សពីរសែងដូចប្រងថ្លៃប៉ុន្តែចិនដល់ពេលវេលាត្រូវឃ្លាតមីងមាលោកតាយាយអើយជើញសរុបនៅសាញ់ក្តី
ប្រយោជន៍ឈើព្រៃនោះយ៉ាងណាបំផុសរកខាងនៃទិវាថ្ងៃទី9ខែកក្កដាទីប្រវត្តិណាបំផុសរកខាងនៃទិវាថ្ងៃទី9ខែកក្កដាបានប្រារព្ធឡើងពីឆ្នាំណាទើបបានរក្សាដល់សពថ្ងៃចង់ដឹងចឹងអ្ហ៎បងអេអ្នកសខឹមចាំស្ដាប់ខ្ញុំស្រីមុំយើងច្រៀងជាគូដៃអេចាំស្ដាប់ឲ្យបងអរអ្នកសខឹមចាំស្ដាប់ខ្ញុំស្រីមុំយើងច្រៀងជាគូដៃប្អូនក៏ឆ្លៀសបងវៀងវៃស្រីតសាខ្ញុំថាពូកែប្រវត្តិរុក្ខកាយតិវាពំងាយយើងធ្វើឲ្យមកហោហែប្រមុខដឹកនាំនៃជាតិខ្មែរបំផុសដាំដុះគ្រប់ទិសទីចាំបងពីសម័យសង្គមអរិយនិយមឆ្នាំ1952មន្ត្រីរាជការបរោះនារីហែតាមអង្គប្របីដាចាបងជាព្រះបរមរតនកោដ្ឋអើយប្រមុខដឹកនាំដ៏ថ្លៃថ្លាបរមរតនកោតប្រមុខដឹកនាំដល់ថ្លៃថ្លាបំផុសតិវីនៃរុក្ខាប្របីដាស្ដេចយាងជាអធិបបតីបរិជ្ជបណ្ឌិតអង្គសម្ដេចតាឯខែមរាទាំងប្រុសស្រីរក្សាការពារនៃឈើព្រៃចូលរួមដាំដុះទាំងអស់គ្នាក្រោយថ្ងៃ7មករាជាតិយើងឆ្លងផុតទុក្ខវេទនីប្រមុខដឹកនាំកម្ពុជាលោកបានពុះពៀគ្រប់អ្វីអ្វីដើម្បីអើយបដូរយកសន្តិភាពនិងអភិវឌ្ឍជាតិទឹកដីសម្ដេចដេជោដឹកនាយករដ្ឋមន្ត្រីនិងអិសរិយជនដតីផ្សេងទៀតសម្ដេចបន្តនិងជំរុញរុក្ខតិវាជាបុណ្យជាតិតនេះជំរាបអនងៃនាតពិសារៈប្រយោជន៍នៃឈើព្រៃមនុស្សកើតមកម្នាក់ម្នាក់អើយបើអើយត្រូវស្គាល់ពីតម្លៃមនុស្សគេកើតមកម្នាក់ម្នាក់ត្រូវមានសតិសម្បញ្ញាញាក់ហើយត្រូវស្គាល់ពីតម្លៃពីជាតិហើយនឹងទឹកដីក៏មានតម្លៃពេកអស់ចាមុនបញ្ចប់កិច្ចឆ្លងឆ្លើយអើយបងនឹងបង្ហើយប្រាប់ជីវ៉ាអូនណាបងអូនណាមុនបញ្ច
ប់កិច្ចឆ្លងឆ្លើយបងបង្ហើយប្រាប់ជីវ៉ាការដាំឲ្យដើមឈើនោះឯងណាគឺមានកតាដ៏សំខាន់ព្រៃឈើមានប្រយោជន៍សំខាន់ណាស់ជំរាបប្រសាកិច្ចស្ដាប់ឲ្យតន់ជាមួយមនុស្សសត្វដ៏សំខាន់ណាស់មិនអាចខ្វះទេណាប្អូនស្រីបើយើងមានព្រៃឈើដ៏ល្អអេកូទេសចរដ៏ប្រពៃចាបរិស្ថានមានភាពបៃប្រង់ក្រដីគម្របផែនដីគឺអ្វីគឺធម្មជាតិការពីចំនួនទឹកហូរច្រោះជីវៈចម្រោះដោះប្រងព្រាតចាបងផែនដីតិចមានជីជាតិយើងមានគ្រប់ធាតុផ្សំទាំងឡាយអូចឹងឯងបងឯងអូនិយត្តិភាពនឹងបង្រដ្ឋានអើយព្រោះណាលោកអើយជីវិតរស់បានឯភាពស្រស់ស្រាយអូនណាអើយនិយត្តិភាពនឹងបង្រដ្ឋានអើយព្រោះណាជីវិតរស់បានភាពស្រស់ស្រាយប្រសងកោះក្របនៃការអីសានសុខសបាយលើផែនដីអូនាយណាបានមកជួបគ្នាមួយឆ្នាំម្ដងឯងដឹងឯងដឹងម៉េចបងដូចជាបើធ្វើការនៅកន្លែងហ្នឹងអូខ្ញុំទៅនៅឯថ្នាលបដោះកូនឈើហ្នឹងផ្ទាល់តែម្ដងអញ្ចឹងហីបាទតែមកបងឯងស្អាតអត់ខ្មៅអត់អីសោះបងមានធម្មជាតិនៅខាងជុំវិញខ្លួនយើងអញ្ចឹងវាជួយកម្ចាត់ជាតិពុលចាបងប្រកាសនេះតែនឹងដល់ពេលអូនឯងសួរបងមានចម្ងល់សាកសួរបងអញ្ចឹងមកគឺបានយើងដឹងពីសារៈប្រយោជន៍នៃឈើព្រៃមែនតាបងមិនមកនៅក្នុងមលប់ឈើត្បិតទៅនៅក្នុងព្រៃមែនក៏ប៉ុន្តែសាច់នឹងឲ្យលើបរលោងចាប្រសាបងឯងសាច់ស្អាតមែនតាបងមុខចាស់ដូចអូនឯងទេហេមកថាខ្ញុំមុខចាស់ម៉ែក្មេងខ្ញុំមុខក្មេងជាងអូនឯងផងឃើញទេបាក់បានអញ្ចឹងប្រអាប់គ្នាភ្លាមມັນបង្អាប់មកពីខ្ញុំមិនបានប្រើឡេខ្ញុំប្រើធម្មជាតិអញ្ចឹងណាបងមកពីផ្ទះអូនឯងហ្នឹងវាសង្វាតចាក់បេតុងឲ្យអត់បានសង្វាតដាំដើមឈើដាំបានពីដើមហ្នឹងហើយនេះដូចបងបានជំរាបជូនអូននៅក្នុងក្លឹមសាននេះចាបងក៏ដូចជាប្រគេនទូលថ្វាយជំរាបជូនលោកអ្នកស្ដាប់ថាសារៈប្រយោជន៍នៃឈើព្រៃហ្នឹងគឺមានអត្ថប្រយោជន៍ខ្លាំងណាស់ចាបងហ្នឹងហើយគឺមនុស្សយើងម្នាក់ៗគឺត្រូវការប្រើប្រាស់អាស្រ័យជាមួយនឹងរុក្ខជាតិនៃឈើព្រៃនឹងចាប់តាំងពីកើតរហូតដល់ស្លាប់ទៅវិញអូអញ្ចឹងបងណ៎ហ្នឹងហើយខ្ញុំមិនសូវដឹងទេបងពេលដែលអូនឯងកើតងាមកគឺត្រូវមានភ្លើងអុសសម្រាប់ដុតកម្ដៅចាចាបងចាទៅអាំងភ្លើងហ្នឹងបងនេះគេហៅថាជាទំនៀមទម្លាប់ចាបរមរានដូនតាពីដើមមកអញ្ចឹងចាចាបងដើមមកមិនសូវសបូប៉ែតមកអញ្ចឹងគឺកើតមកទៅដេកអាំងភ្លើងអាំងភ្លើងចាហ្នឹងហើយកាលកំណើតខ្ញុំម្ដាយខ្ញុំអាំងភ្លើង9ឆ្នាំអញ្ចឹងមកមកឯខ្មៅហ្នឹងជាអាហ្នឹងវាខ្មៅក៏ប៉ុន្តែវាខ្មៅរបៀបស្អាតធម្មជាតិហ្នឹងហើយពេលដែលឯងចាធំកមុំពេញរូបពេញរាងត្រូវការឈើទៀតហេខ្ញុំកំមុំបីរូបបីរៀងត្រូវការឈើមិនបងណែអញ្ចឹងអូនឯងពេលអូនឯងពេញកំមុំហ្នឹងអត់ចង់បានឈើទេហើយយកឈើមកធ្វើស្អី
វាខ្លាចខ្ញុំថាយកទៅធ្វើមឈូសបើមិនមែនមកអាចចង់ទៅឯងពេញកំមពេញរូបពេញរាងមកខ្ញុំមិនចូលស្ដីតដឹងអ្នកឯងចាចូលស្ដីតដឹងឲ្យមកទៀតបងនេះឯងម្ដាយបងឲ្យធ្វើមកទៅអីម្ដាយបងឯងមិនប្រកបឲ្យបងធ្វើផ្ទះអូដល់ធ្វើផ្ទះបងមិនត្រូវការឈើចាបងនឹងឲ្យផ្ទះប៉ិត3ល្វែងនោះអូនឹងឲ្យពេលយើងការហើយហ្នឹងអាយើងមានកូនមានចៅធ្វើផ្ទះធ្វើសបែងឲ្យកូនចៅគាត់ត្រូវការឈើទៀតឈើទៀតរហូតដល់អូនឯងអស់បុណ្យទៅគឺថាអាហ្នឹងខ្ញុំថាចង់ថាបងឯងជារៀបធីទៅមរណៈហើយបងឯងអាយុច្រើនជាងខ្ញុំក៏បងឯងទៅមុនហើយហ្នឹងហើយចង់និយាយថាពេលដែលស្លាប់ទៅហ្នឹងក៏ត្រូវការឈើទៅទៀតអូចាចាចឹងគឺយើងទាំងអស់គ្នាលើភពផែនដីនេះมันអាចខ្វះឈើបានទេចាអូតាំងតែពីកើតឡើងរហូតទៅដល់អស់អាយុទៅវិញគឺត្រូវការឈើចាបងឈើមានប្រយោជន៍ណាស់ចាជួយការពារពីចំនួនទឹកហូរច្រោះដោយខ្ញុំរៀបរាប់នៅក្នុងខ្លឹមសារអញ្ចឹងណាចាចាបងនឹងឲ្យតកាលណាមានឈើពេលមានចំនួនរដូវវស្សាមានទឹកមានអីអញ្ចឹងទៅគឺជួយការពារមិនឲ្យច្រោះបាក់ដីទេចាបងហើយនិយត្តភាពហ្នឹងគឺភាពទៀងទាត់នៃធម្មជាតិទៀងទាត់ហ្នឹងមិនទៅបងអ្នកចេះដឹងអូទៀងទាត់ប្រាំងទៀងទាត់បងឧទាហរណ៍ថាប្រទេសយើងមានរដូវកាល2ដែលទៀងទាត់រដូវប្រាំងនិងរដូវវស្សាអញ្ចឹងដល់ពេលយើងអត់ឈើគឺរដូវកាលហ្នឹងមានការវិវត្តអូរដូវកាលតិចតួចប៉ុន្តែបើយើងមានឈើគឺរដូវកាលនឹងទៀងទាត់អូចាចាចាបងនឹងឲ្យឈើផ្ដល់នៅអត្ថប្រយោជន៍ដូចជាខ្យល់បរិសុទ្ធខ្យល់បរិសុទ្ធហ្នឹងហើយចាដើម្បីឲ្យយើងនឹងបានទទួលខ្យល់ធម្មជាតិបរិសុទ្ធហើយអូនឯងមើលចឹងណាសំបីតសត្វព្រៃគឺត្រូវការរស់នៅជាមួយនឹងធម្មជាតិព្រៃឈើដែរព្រះសម្មាសម្ពុទ្ធព្រះអង្គលោកត្រាស់សម្ដែងថាភិក្ខុភាវៈដែលចូលទៅបួសសំណាក់ធរនៅក្នុងពុទ្ធសាសនាឲ្យយកព្រឹកព្រៃនឹងជាទីអាស្រ័យនៅជាទីសេនាសនៈអូអញ្ចឹងបងលោកបានបញ្ញត្តិនៅក្នុងព្រះវិន័យខ្ញុំអត់ចាំទេប៉ុន្តែគាត់ណាចាំខ្លះតែភិក្ខុសាមណេរណាដែលទៅកាប់ដើមឈើគឺត្រូវអ្នកគេហៅថាត្រូវអបັດទុកកត់អូដែលមានទោសទណ្ឌដោយសារមានប្រវត្តិថាណែមានភិក្ខុរបស់ព្រះអង្គនឹងកាប់ដើមឈើហើយដើមឈើនឹងដួលទៅបាក់ដៃកូនទេវតាហាមិនចឹងមកកូនទេវតាណែដល់អញ្ចឹងទៅម្ដាយកូនទេវតានឹងជាទេពភិក្ខុនឹងប៉ុន្តែដោយឃើញភិក្ខុសង្ឃនឹងមានក្រងស្បង់ស្បៃត្រៃចីវរពណ៌អមចត់នឹងទៅក៏គិតថាជាភិក្ខុមានសិលចាចាបងអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធលោកបញ្ញត្តិថាមិនអោយកាប់ដើមឈើទេគឺមានគេហៅថាមានទោសទណ្ឌខាងផ្នែកពុទ្ធសាសនាចាហើយច្បាប់រដ្ឋយើងនឹងក៏ឲ្យយើងនឹងចេះថែរក្សាពីធនធានធម្មជាតិឲ្យបានគង់វង្សសម្រាប់ប្រើប្រាស់ជាប្រយោជន៍ទៅថ្ងៃក្រោយអូយបានជួបបងខ្ញុំមកភ្លឺស្វាងរឿងព្រៃឈើហ្នឹងណាបងឥឡូវនេះដល់ពេលវេលាហើយបងមួយឆ្នាំទៅជួបម្ដងពេលអត់ជួបខ្លួនឯងយប់រហូតទៅហ្មងឥឡូវយើងដល់ពេលវេលាបងណាបាទដល់អូយបងជូនពរបន្តិចទៅបងហ្នឹងហើយតែបងជូនពរព្រោះណាណែថ្វាយប្រពោអើថ្វាយប្រពោបកូនណាក៏ដូចជាប្រមុខឋានៈដឹកនាំចាបងគ្រប់លំដាប់ឋានៈព្រះបង្គំម៉ាយកូនចៅអើយសូមបណ្ណអើយតុនកាយអើយក្រាបថ្វាយបង្គំថ្វាយពពអើយជ័យអើយ
ចព្រះបរមនាថនិងព្រះមហាក្សត្រីអើយទេវតាឆ្នាំថ្មីក្រុងរាំងអើយសាអើយប្រមុខកាយដឹកនាំអើយគ្រប់លំអើយដាប់ថ្នាក់ព្រមទាំងអស់កាយលោកអ្នកពជាខែមអើយមរាណែប្រមុខកាយដឹកនាំគ្រប់លំដាប់ថ្នាក់ព្រមទាំងអស់កើយលោកអ្នកពជាខែមរាសុំនៃលោកកើយបានសុខសរិយាយសុខខើយសុំទេវតាប្រោសប្រទានអើយពរពរជ័យអើយសរីសួស្តីអើយគ្រប់ប្រអើយកាដល់ថ្នាក់ងើយដឹកនាំអើយលោកយាយលោកតាអើយព្រមទាំងខែមរាទាំងអង្គអើយគ្នាប៉ុណ្ណឹងចាំណាមកណា